ទី1 round 1ទី1 round 1បង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាមើលបេខៀបង្គោលខៀកូហឺមីពីប្រេស៊ីលមកដល់ភ្លាមក៏សមាគមមួយជើងម្នាក់ហើយក៏ថែមបាទមួយជើងស្ដាំរបស់មេខៀបាទមើលមេខៀនេះគ្រូបងវត្តគឺលោកគ្រូអេពូថងគឺជាអពុកធំតែម្ដងបាទអោឆក់លើមួយមួយរបស់កូហឺមីក៏ទាត់កាប់ក្រោមរបស់មេខៀក៏សងវិញរបស់កូហឺមីណែកាប់ក្រោមរបស់មើលមេខៀកូហឺមីធ្វើមិនដឹងអោលូកស្ដាំថែមជួយទាត់ស្ដាំថែមតោះ3ទឹកប៉ុណ្ណោះបាទបើផ្ដួលមុនការប្រកួតទឹកទី3ក៏ល្អដែរបាទបង្ហាញអំពីកិត្យានុភាពបាទក៏ដូចជាភាពអស្ចារ្យរបស់មឿនមេឃាដែរតាត់ក្រោមរបស់កូហឺមីក៏ស្ដាំឆ្វេងខាងលើអាដែរចូលចលោដែរចូលក្រោមរបស់មឿនមេឃាកូហឺមីក្លាក៏ប្រេស៊ីតាត់ឆ្វេងថែមបាមួយពីររបស់មឿនមេឃាព្យាយាមឈូសខាញ់តាត់របស់កូហឺមីពីរជើងមឿនមេឃាចលោដែរចូលកាប់ក្រោមមួយជើងស្ដាំបាគៀងបាទៅនឹងខ្សែរិញបាក៏ឆ្កឹះក្រោមរបស់កូហឺមីកាប់ក្រោមរបស់មឿនមេឃាកូនកាប់ឆ្វេងមឿនមេឃាកូហឺមីកាប់ឆ្វេងមឿនមេឃាអាយគាត់តាត់កូហឺមីឆ្វេងស្ដាំស្ដាំឆ្វេងរបស់មឿនមេឃាអាយ៉ាសាច់សរបស់ប្រេស៊ីលនេះគាត់តែកណ្ដាប់ដៃចូលធុងទឹកបាទនឹងតាត់ក្រោមរបស់មឿនមេឃាលកហោមចែបាទណែស្ដាំឆ្វេង1 2បាទដាក់ចូល20000មេឃាចលោតក់ក្រោមមកជើងជួស្ដាំអូហូយញាក់មួយញាក់ពីរកាប់ក្រោមរបស់កូហឺមីដកឃ្លាមួយកណ្ដាប់ដៃស្ដាំឆ្វេងឆ្វេងស្ដាំរបស់30000មេឃាកណ្ដាប់ដៃស្ដាំឆ្វេងរបស់កូហឺមីស្ដាំឆ្វេងមួយពីរកាច់មកកន្លែងនេះជាយាមចាក់ជង្គង់របស់30000មេឃាទល់របស់កូហឺមី1212ទាញចោះទាញឡើងអញ្ញាការាលោកគ្រូខឹមសុជាតិលោកញ៉េបំបាយសែនបន្តការប្រកួតជាបន្ត continue អញ្ញាមួយញ៉េពីរកណ្ដាប់ដៃឆ្វេងហាក់ក៏សងស្ដាំពីរបស់មើលមេឃាលោកឆ្វេងថែមស្ដាំអូមួយកណ្ដាប់ដៃបានណែនកាប់ក្រោមចលោដៃចូលមួយមួយទាត់ក្រោមរបស់មើលមេឃាទាត់សងវិញរបស់កូហឺមីទាត់ស្ដាំថែមរបស់មើលមេឃាកូហឺមីតាត់ឆ្វេងញាក់មួយញាក់ពីរញាក់មួយញាក់ពីរបាទបើតាមប្រវត្តិត្រួសត្រួសបងប្អូនអ្នកគ្រប់គ្រងគុណខ្មែរប្រវត្តិកូហឺមីនេះគឺមិនធម្មតា Trade Team KH ព័ត៌មាននិងចំណេះដឹងគ្រីបតូទី2 Round 2ទឹកទី2 Round 2បាទបកគលក្រហមនៃប្រជាជនជាតិកម្ពុជាមើលមេឃាបកគលឃីកូហឺមីមកពីប្រេស៊ីលអូយទាត់ក្រោមរបស់មឿនមេឃាទាត់សងវិញរបស់កូហឺមីស្ដាំឆ្វេងរបស់មឿនមេឃាកណ្ដាប់ដៃទាត់របស់បដូររទេះជើងញាក់មួយញាក់ពីរឃើញថាកូហឺមីលឹកក្រហមចិនចៅតែម្ដងបាទពោះសាច់គាត់សដៃចូលពីមឿនមេឃាមឿនមេឃាញាក់ចលោមួយពីរច្រំជើងសេះដៃចូលញាក់មួយចូលរួមប្រច័នស្ដាំថែមពោះទឹកស្ដាំម្ដាយទៀតណាតាត់ដល់ជាយាមសំវិញឆ្វេងស្ដាំមួយពីរពតទៅរបស់កូហឺមីអាចូលបន្តចលោដាចូលញាក់មួយញាក់ពីរឆ្វេងស្ដាំស្ដាំឆ្វេងឆ្វេងស្ដាំណែ
កូមីអូយប៉ោងបាត់ហើយបាទសៀតកាគាត់នេះប៉ោងបាត់តិចហើយមើលមេឃាញាក់ប្រហែលដៃនេះបាទឆ្វេងស្ដាំជីយាមអូយអាយស្ដាំមើលមេឃាតែបាំងខ្លុំបេជាប់បាត់របស់កូមីមិនធម្មតាមិននេះបំមិនជាប់បាទខ្លុំបេទេវីវ៉យគាត់បំផាយពីកូមីកាប់ក្រាមរបស់មើលមេឃាញ៉ាក់យលោដាចូលកូហឺមីបំរុងប្រុងជើងតាំងបាទស្ដាំឆ្វេងអត់ចូលខ្លុំពេជាប់ណាកណ្ដាប់ដៃស្ដាំឆ្វេងណែណែញ៉ាក់មួយពីរយលោដាចូលកូហឺមីកូហឺមីទាត់ឆ្វេងមកជើងសមកជើងស្ដាំមើលមេឃាសម្រុកចូលប្រាកែងទាត់ឆ្វេងពីកូហឺមីឆ្វេងសងវិញពីមើលមេឃាលោដាចូលមួយមួយកាប់ក្រុមមើលមេឃាអត់ដួលទេអត់ទាន់រលំទេបាទចូលបីកែងបាទមើលមេឃាអត់ចូលទេអូយណែទាត់ពីមើលមេឃាកន្លែងដដែលដដែលកូហឺមីអាទាត់ក្រុមមើលមេឃាទាត់ពីជើងមើលមេឃាកូហឺមីទាត់ពីយីមើលមេឃាមើលមេឃាឃើញឱកាសឡើយសម្រុកនឹងយ៉ាងណាកណ្ដាប់ដៃស្ដាំឆ្វេងអូណែណែណែទឹកទី2ទឹកទី2ទេវិនាទីចុងក្រោយចលោដាចូលដាចូលញាក់មួយពីរតេះក្រោមមួយសិនកូហឺមីក៏សងញាក់20000មេឃាចលោលូកឆ្វេងបាក់បំប្រុងអូយពុះវ៉ាអូថៅពុះនេះពុះមិនត្រូវអាយ៉ាអីសៃដាឈៀនបាទទាត់ក្រោមមើលមេឃាកូហឺមីយ៉ាងណាចេះអូកូហឺមីដកលាយតាត់ចាប់ពីមេឃាតែចាប់ទឹកទី2ហើយគូទី5ជាគូអន្តរជាតិកម្ពុជាប្រេស៊ីលទឹកទី3ជាទឹកបែកព្រាត់ផៃណារ៉ូទី3ដែរជាទឹកបដាច់ព្រាត់បាទណែបដូររន្ទះជើងម្នាក់មួយជើងកាប់ក្រោមរបស់មើលមេឃាឃើញកន្លែងឆ្ងាញ់ហើយបានចាកាប់បាអោបដូរទៀតជើងកົບកំងដើរចូលណែទាត់ពីកូហឺមីបង្កលខៀវមើលមេឃាដកឃ្លៀមួយពីកូហឺមីសិនញាក់មួយចូលចូលប្រើកែងទៅអត់ដល់បាទបងប្អូនទស្សនិកជនដែលកំពុងទស្សនានៅតាមគេហដ្ឋានទាំងកញ្ចក់ទូរទស្សន៍ថត Full HD TV នៅតាមរយៈការ Live នៅលើ Facebook Pageជួយ like share គាំទ្រគុណខ្មែរពីរជើងស្ដាំនេះកូហឺមីស្ដាំមកជើងថែមទៀតរបស់មើលមេឃាកណ្ដាប់ដៃស្ដាប់ឆ្វេងឆ្វេងអាយ៉ាគាត់ចលោមួយដាញ់តាមបាទរបស់កូហឺមីចលោដាចូលអាយ៉ាបាទរវាក្នុងដៃអេសូនេះបាទវីវ៉ូអាយ៉ាកណ្ដាប់ដៃស្ដាំថែមឆ្វេងរបស់មើលមេឃាមែនណេះបាទរដាចូលបន្តចិញ្ចឹមជើងខ្សែមួយមួយរកឱកាសល្អពីមើលមេឃាមើលមេឃាកាប់ក្រោមអត់ដួលទេរឹងមាំណាស់បាទសម្រាប់កូមីនេះញាក់មួយញាក់ពីរកំពុងតែសម្លឹងកលែងបាច់ឆ្កាញ់កលែងឆ្កាញ់ច្មក់ចូលប្រើកែងបាទកលែងនេះកាច់7កាច់អូយ
អបាទអលោកគ្រូខឹមសុជាតិបាទលោកធ្វើការជួយបន្តផាត់យូធាអោអាយបន្តការប្រគួតជាបន្តទៀតបាទអីស្អីដល់ឈានបាទរបស់មឺនមេឃាអត់ចំគោលដៅតតឆ្វេងពីបាទកោហាមីក៏សងស្ដាំស្ដាំពីជើងរបស់មឺនមេឃាអោអោឆ្វេងមឺនមេឃាប្រាប់ចូលញាក់មួយញាក់ពីរញាក់មួយញាក់ពីរញាក់មួយញាក់ពីរកោហាមីដូចជាទៅឲ្យឆ្វេងស្ដាំអាអាចូលបន្តនៅសល់វិនាទីនៅក្នុងការប្រកួតទឹកទី3នេះមឺនមេឃាបដាច់បានឬមិនបានយ៉ាងណាអូទាត់ឆ្វេងពីកូហមីស្ដាំឆ្វេងឆ្វេងស្ដាំ1 2 1 2របស់មឺនមេឃាចាក់មួយជង្គង់បាទអូដាច់ហៀនចូលមួយទៀតតែក្លុំពេជាប់ពីកូហមីឆ្វេង1 2ឆ្វេងស្ដាំស្ដាំឆ្វេងឆ្វេងស្ដាំអូយចូលកាយរបស់មឺនមេឃាតោះការប្រកួតជាបន្តទៀតចូលញាក់តាមទៀតចំបោកចូលទឹកទី3ស្ដាំចូលវ៉ៃណូរ៉ូទឹកទី3ប្រិមត្តរទស្សនិកជនទស្សនារូបភាពយឺតៗសម្រាប់ទឹកទី3ដែលជាទឹកប្រាច់ព្រាត់កន្លែងនេះកັບរៀងខ្លួនម្នាក់មួយជើងតតស្ដាំ20000មេឃាស្ដាំទៅមួយទៀតក្លុំបេពីគូហឺមីស្ដាំឆ្វេងឆ្វេងលេងតាមរបស់10000មេឃាទះកន្លែងនេះកណ្ដាប់ដៃស្ដាំចូលពោះទឹកពេញបឹបអូទាញកាច់7កន្លែងនេះហើយបាទគោហឺមីគាត់ថាចង់ឆ្លោះចង្កេះបាទស្ដាំឆ្វេងមួយពីរកណ្ដាប់ដៃស្ដាំឆ្វេងឆ្វេងស្ដាំស្ដាំសាប់យោដូចសាប់ស្វាយទឹកត្រីយើនេះនៅឃើញហ្នឹងក្លៀនបាយល្មមបាទអូឆ្វេងស្ដាំស្ដាំឆ្វេងឆ្វេងស្ដាំស្ដាំឆ្វេងឆ្វេងស្ដាំដេញតាមមួយពីរអត់ព្រមដួលកែងបុកចូលមួយអត់ចំគោលដៅចប់ទឹកទី3ល្មមលោកលស្រីប្រិយមិត្តបាទសូមអរគុណកីឡាករបង្គោលក្រហមមឺនមេឃាអ្នកកីឡាករបង្គោលភឿនដោយវិនទូបាទ Trade Team KH ជាក្រុមបង្រៀនរកលុយតាមអនឡាញប្រសិនបើចាប់អារម្មណ៍អាចជួញតាមលីង Telegram នេះបានសូមអរគុណ